cần chưa à, cần à. Sao anh như chắc nơi tiếng nạ tình nơi chú ơi, chú ơi, bà lấy chuột ơi, ôi chuột tặng ơ, chuột tặng ơ, chập bò, chập bàn, tay cầm chập hai tiền ôn, chết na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 , hey. Thằng đây hèn, thằng đây, dương tỏ lưu cái khỉa ẩn tích, bạn dương lưu khỉa ban, ok, trong ban bắt ai tiệt, ạp đài màu xo nè, ngày ní, trong cả đá bẻ chánh bắt cho biển ấy chánh tới bạch sở phía xong nôn to tam phèn vinh, hả, à lời trong ban bắt ai, bày chai cho rốt, chai chìa ngọt, Sa tích sân chnam ni chạm bọt mà sờ lanh mơ bắt mơ tả thôi chnam ni xôm rò mọi chung anh chạm bọt mà sờ lanh tại style nhôm xôm tóc bọc mê nàng nàng chân rò mê nè tăng chất bọn như ta bật mệt mệt bao nhiêu hôm nay mà bố lớn mấy tầng Bye.
កលឲ្យកុំភ័យឲ្យសាវិល័យយើងចូលរួមអើយសាវិល័យយោយោសាវិល័យអើយសាវិល័យយោយោសាវិល័យកុំកលកុំភ័យឲ្យសាវិល័យយើងចូលរួមចេញមួយដើម្បីបង្កើនសុខភាពសំចាប់ដៃមួយសំចាប់ចកេះអាចចាប់បើចាំសំចាប់ដៃមួយសំចាប់ចកេះអាចចាប់បើចាប់ចូលរកចូលតែញាប់ទៀតលើកទៅប៉ោកឲ្យញាប់មិនត្រូវណាចេះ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 សំចាប់ដៃមួយសំចាប់ចកេះអាចចាប់បើចាប់ចូលរកអាឡៃតានិយាយមែនតើបត់អីចង់បានបត់អីអត់ឆេងបែកមេជើងឲ្យលឺហ្វេននិយាយទេបែកមេជើងច្បាប់ថ្មីមកខ្ញុំនេះវត្តតោះពេលរាំតាមជាន់ជើងគ្នាបាទបាទបាទតែបើជាន់ជើងគ្នាស្រែស្រែទៅទៅទៅទៀតBye.
ប្រតិដែរហ្គេងស្បើបានទទួលមេដៃមាសចាឥឡូវអញ្ចឹងឥឡូវយើងហួយហ្គេងស្បើមួយណា1 2 3ចង់ចង់ឲ្យមានខំសើនឹងទៀតអត់ឥឡូវ1 2 3ឃើញថាកំណើនលើខាងនោះវាធ្ងន់ជាងហា1 2 3អ្នកអ្នកកដាចាំអ្នកកដាចាំត្រៀមមកចាញ់គេលេកូន1 2 3អូយីប៉ៃអើយមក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 ទាំងទាំងបាច់បាច់ទៀតណាចា1 2 3កងកែឥឡូវកែពាក់មួងណាចេះចេះអត់ចេះអត់កែពាក់មួងណាកងកែពាក់មួងបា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 តោះតោះអញ្ចឹងបង្កែបបង្កែបទៅចូលហើយយើងពាក់ទាំងអស់គ្នាតោះលើកពេលប៉ោងអាពេលកែពាក់មួកលើកពេជ្រភាមិនមែនស្អាតណាអញ្ចឹងប្រែអាពេលកែពាក់មួកកងកែពាក់មួកលើប៉ោងគីងគូពាក់អើអើអើយនឹងកែពាក់មួកគីងគូពាក់អើកញ្ចាញ់ជេលៀបម្សៅអណែមើហ៊ីងសក់កញ្ចាញ់ជេកលាមសៅអូនេឆេងចាមកឆាប់ឆាប់ឯតណាណាដែលទៅណាមដែលមកស្វាយរៀងផងឯនេះសុំមកអូនអូនចាប់បានតែបាគៀងបងទៅហ្មងនេះI'm a son.
ហើយយើងត្រូវសម្រុកមួយសិនអើយយោសំស្ដាយទឹកយើងមិនមើលតែមិនសំឡេងនេះមកអើយចាំមើលលួចស្ដាយអ្នកអ្នកអ្នកចាំមើលចាំមើលខ្ញុំលួចស្ដាយស្វាយយើងទៅអូខនលីសូស្វាយរៀងណាអូតាដល់ហើយខនលីសូតាស្វាយរៀងណាថាតជាចិត្តមកអើយស្វាយរៀងតាឥឡូវឥឡូវតាលីណងតាឥឡូវតាក្រាន់តាលឺតាស្វាយរៀងណាចាប់មុតចាប់ចេះហ្មងដឹងតាអ្នកស្វាយរៀងបកកែរងហ្មងអញ្ចឹងចាអែផលអែផលអែផលគ្មានទេជាប់ផ្អើនឹងហើយហើយបានណាណាអូយឲ្យឆ្អល់គ្នាបានណាណាយ៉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 ាហើយបានណាណាផ្លែចេកផ្លែចេកលឺលឺហើយលឺណាបានអ្នកទៀងលឺហើយណានឹកលឺឆានេះមានតែ Apple ប្រហែលគូហ្នឹងតែញ៉ាំមកຕົកញ៉ាំនៅក្រោយឆាកុំយល់ច្រឡំគ្រាន់តែលឺតាស្វាយរៀងណាចាប់មកជីបជីបគ្រាន់តែលឺតាស្វាយរៀងណាឲ្យមិនកាច់តាមគ្នាតិចមកមកវេទៅខាងនេះគ្រាន់តែលឺតាស្វាយរៀងណាសប់សប់គ្រាន់តែលឺតាស្វាយរៀងណាកាត់លុយ2រៀលម្ដងទៀតគ្រាន់តែលឺតាស្វាយរៀងណាឲ្យចាំមិនលើកពេតប៉ោខំអើតមើលសាទំៃតាក្រន់តែលឺតាស្វាយរៀងហើយគាត់តែលឺស្វាយរៀងចាំមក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 កាត់ពីរៀងកាត់ឯផលសិនណាអូ
ាត់យ៉ាណែហេហេអូយបងបងនិយាយចូលមកបងណាណាបងនៅបងចូលមកបងនៅយ៉ាណែស្វាយរៀងហើយ
សឹងឯហ្នឹងក្រុមរមនៅឆ្ងាយម៉ែត្រឡប់គាត់ទៅតែអញ្ចឹងគាត់ខ្លាចបងខ្លាចឯងខ្លាចកាត់លុយពួកស្បប់មិញមិញអស់ពីរលហើយបងលឺហ្នឹងហើយអស់ពីរលហើយចាំផែកបងមើលរមមិញបងមើលរមហ្នឹងឯងគ្រាន់តែលឺស្វាយរៀងហ៎គាត់តែលឺស្វាយរៀងបងបត់ដឹងស្ដាយយើងទៅឲ្យមិនដឹងណាគ្រាន់តែលឺតែស្វាយរៀងអីណាកាត់កាត់ខ្លាចណាស់កាត់លុយឥឡូវនេះសាសេទៅគ្រាន់តែលឺតែស្វាយរៀងអត់ឲ្យមកវិញណាគេមានឲ្យតន់មកវិញណាគេឲ្យទៅដកសិនឲ្យទៅដកសិនណាយើងយើងលើកទៅប៉ោងឲ្យតាមខ្ញុំតាមវិញគ្រាន់តែលឺតែស្វាយរៀងជាប់តកែប៉ោងគេលើកប៉ណាយើងជាប់តកែជាប់តកែណែស្ងៀមស្ម័គ្រចិត្តណែស្ងៀមបានណាហ៎បានណាយគេអ្នកញ៉ាំក្រតាលើតាស្វាយរៀងបាយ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 អេផលនេះស្ងៀមអីឆ្លាមហើយផូតេតូហ៎ត្រឡូងត្រឡូងត្រឡូងបារាំងទៀតត្រឡូងបារាំងអាហ្នឹងកិនណាហ្នឹងកិនហេអីគេអូអីគេក្រតាលើតាស្វាយរៀងអូអូកាត់លុយខ្ញុំហ៎អូអូខេសុំផែនបិសុភាហូបអរិយអរិយហេអេអត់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 ដល់នៅរក្សាក្បាច់មិញភ្លាមរក្សា2ម៉ោងហ្នឹងហើយរក្សាក្បាច់មិញភ្លាមឥឡូវចាំមើលហ្វេនហ្វេនអ្នកក្រុមអ្នកលើកបេប៉ង់ឲ្យពួកគាត់អ្នកត្រេតទៅហ្នឹងហើយអូខេចាំត្រៀមលើកបេប៉ង់ណាក្រំតែលឺតែស្វាយរៀងណាណងស្កប់អញ្ចឹងតែយើងចែកគ្នាលេងសិនបងពេលបងឲ្យខ្ញុំអេតើលើកកាត់លុយកាត់លុយកាត់លុយលើកកាត់លុយខ្ញុំមិនបេប៉ង់ក៏អត់ទាន់ឲ្យត្រែតែតម្លាក់កាត់លុយណ៎ហើយគេអីចឹងហ្នឹងហើយតាហ្វេនគេដឹងខ្ញុំតែខ្ញុំវល់ខ្ញុំបិទសុភាហ្នឹងហើយតែស្វាយឯងបិទសុភាឡើងបាទចឹងជួយដោះសោនេះក្រាន់តែលឺតែស្វាយរៀងអូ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 អីកន្លែងរបស់គេកាន់ឡើយណាលើកមកអញ្ចឹងកាត់ដល់គេឥឡូវកាត់ពីណាឲ្យកាត់មកកាត់លើកលើកមកអញ្ចឹងលើកមិនអត់ពេលតែលើកមិនមិនលើកមិនអេមកសាថ្មីមកសាបងជុំឲ្យដល់មុខតិចគឺខ្ពើមកទៅមុខតិចទៀតអូខេហើយគេមានអីចង់និយាយបាទស្វាគមន៍ទៅដល់បងប្អូននៅស្វាយរៀងចាសសំរិទ្ធខ្ញុំអរគុណណាអរគុណជីពិសេសអ្នកសោកចិត្តខាងចាអ្នកសោកចិត្តខាងនិយាយទៅជំនាញវែងໄປໄວស្វាយរៀងតែមួយទេឥឡូវត្រូវអត់អរគុណណាអរគុណជាពិសេសគេថាខ្ញុំអត់ដៃមកឲ្យបងប៉ុន្តែដល់ពេលមកប្រនេះគឺសុបាយមែនតើហើយអរគុណពិសេសហើយក៏សូមចូលរួមអបអបសាទរសម្រាប់ Gensburg ចាដែលទទួលមេដៃមីពីពីផ្ទួន2ឆ្នាំផ្ទួនផ្ទួន2ឆ្នាំផ្ទួនគ្នាគឺមិនមានទេបងប្អូនអញ្ចឹងសឹកម៉េះសឹកម៉េះមែនសឹកទេមនុស្សហត់បងប្អូនហ្នឹងឥឡូវបងបន្តពេជ្រសភាណាឥឡូវខ្ញុំគាត់សេះស្វាយរៀងបងប្អូនណា Gensburg ទៅអត់តាស្វាយរៀងស្វាយរៀងស្វាយរៀងមិនងាយទេជាប់